មានការស្អីដាស់ទេមានការស្អីដាស់ទេលោកនិយាយស្អីនេះមានត្រូវរបូតដាស់ទេមើលនេះបាក់គ្មាននាងជួយទេនោះពេលនេះខ្ញុំពិតជាមិនដឹងថាខ្លាចជាយ៉ាងម៉េចទេលោកតោះខ្ញុំជាមនុស្សស្អីក៏មិនមែនមានកំណុំធំជាមួយលោកដែរតាមពិតខ្ញុំពិតជាកោនសរសើរនាងណាស់នាងពិតជាទៀងត្រង់គួរឲ្យស្រឡាញ់ថ្ងៃក្រោយមានអ្វីឲ្យខ្ញុំជួយនោះហាមាត់មកចុះឡើងភ្នំកំបិតចុះសមុទ្រភ្លើងក៏ខ្ញុំនេះមិនរៀថយដែរដឹងដែរទេកំបិតចុះសមុទ្រភ្លើងខ្ញុំមិនសង្ឃឹមថាលោកទេឲ្យតែរកបានការងារល្អត្រូវចាប់ថារកខ្ញុំផងនាងទុកចិត្តចុះថ្ងៃក្រោយមានការងារអ្វីល្អនោះខ្ញុំនឹងឲ្យនាងទៅធ្វើមុនគេណាលោកមិនបាច់ទេពួកយើងធ្វើជាមួយគ្នាគឺបានហើយបើអាចធ្វើជាមួយគ្នាគឺល្អបំផុតហើយណាតាឯកសារមួយនេះត្រូវឲ្យលោកពីនិននេះគឺស្អីនឹងចេតនានៃវិភាគក្រុមហ៊ុនស៊ើបអង្កេតពួកយើងបានយកវីដេអូដែលតាមអានគូនប្រកួតដាក់ចូលអ៊ីនធឺណិតម្យ៉ាងទៀតអត្រាមើលខ្ពស់ណាស់ហើយមាន website សង្គមទ្រង់ទ្រាយធំខ្លះបង្កើតក្រុមឲ្យនាងទៀតផងពួកខ្ញុំយល់ថាអាចប្រើប្រាស់លទ្ធផលមួយនេះទៅផ្សព្វផ្សាយឲ្យក្រុមហ៊ុននេះរបស់ពួកនាងគឺសម្ដែងទៅលើនាងហើយនៅពងប្រុសខ្ញុំនៅមានមនុស្សនៅផ្សាយផ្សព្វផ្សាយទៀតឆ្លន់ណាសម្ដែងរបស់នាងខ្ញុំនឹងដាក់ចូលក្នុងរបាយការណ៍វិភាគពាក់កណ្ដាលឆ្នាំពិភាក្សាទាំងអស់គ្នាបាទពាក់កណ្ដាលឆ្នាំទើបយកមកពិភាក្សានោះលទ្ធផលទាំងអស់ហួសសម័យហើយងាយស្រួលហួសសម័យយ៉ាងនេះគឺអត់មានតម្លៃនោះទេខ្ញុំមើលទៅជួយផ្សព្វផ្សាយឲ្យក្រុមហ៊ុនគឺខ្លាំងខ្លាយទេជួយហិច្ចមិនឲ្យមកធ្វើការវិញទៅជាការពិនខ្ញុំនិយាយមិនខុសទេខ្ញុំអត់មានធ្វើខុសបើលោកមិនទទួលកំណត់មួយនេះខ្ញុំគ្មានមធ្យោបាយទេបើគ្មានរឿងផ្សេងទេនឹងធ្វើការចុះអោះនៅមានទៀតបើជារឿងផ្ទាល់ខ្លួនមិនបាញ់និយាយទេអូខេខ្ញុំចង់និយាយនោះគឺស៊ីតាអរគុណខ្ញុំធ្វើការសម្ភារឲ្យគេយប់នេះជាងខ្ញុំញ៉ាំបាយបងចង់តែជាមួយខ្ញុំទេតែនេះជារឿងផ្ទាល់ខ្លួនខ្ញុំមិនទៅបងគួរតែមិនចាប់អារម្មណ៍ទេខ្ញុំមិនរំខានបងទេឈប់សិនអ្នកដែលស៊ីតាចង់អរគុណគឺជានាងម្យ៉ាងទៀតគេក៏មិនសូវចិត្តដិតជាមួយខ្ញុំដែរហេតុអីក៏នាងចង់ខ្ញុំទៅអញ្ចឹងព្រោះតែអីហាប្រាប់ខ្ញុំថាគម្រោងការសាងសង់របស់ស៊ូឡុងត្រូវហ៊ូហ្វូរំខានហើយស៊ីតាជាអ្នកនាងរបស់ហ៊ូហ្វូប្រហែលជាជួយបងបានហេតុនេះខ្ញុំសង្ឃឹមថាពួកបងអាចជួយមនុស្សបានតែបងក៏មិនងាយទុកចិត្តគេទៀតខ្លាចតែបងក៏មិនយល់ថាខ្ញុំជួយបងដោយចិត្តស្មោះបងគឺមិនអាចទៅទេត្រូវទេនិយាយត្រូវពាក់កណ្ដាលដែរខ្ញុំនៅតែមានចិត្តប្រុងប្រយ័ត្នចំពោះនាងប៉ុន្តែរាប់អានមិត្តភ័ក្ដិម្នាក់ទៀតក៏មិនអាក្រក់ដែរដូច្នេះខ្ញុំនឹងទៅមានតែតាមតុកភ្លាមភ្លាមមួយឲ្យអ្នកទាំងពីរប៉ុណ្ណោះមិនអីទេបន្តិចក៏មិនពិបាកដែរខ្ញុំយល់ថាកន្លែងនេះពិសេសជាងគេនៅក្នុងហាងពីព្រោះថាផ្ទះបាយជាកន្លែងដែលត្រូវហាមឃាត់ពីព្រោះថាភ្ញៀវធម្មតាមិនអាចទៅមើលក្នុងផ្ទះបាយឃើញថាចុងភៅចំអិនអាហារយ៉ាងម៉េចព្រមទាំងគ្រឿងផ្សំរបស់អាហារនិងកម្រិតអនាម័យយ៉ាងម៉េចទេប៉ុន្តែអង្គុយនៅទីនេះហើយកលេចភ្លាមគឺមើលឃើញច្បាស់ថាខ្ញុំយល់ថាផ្នែកទាំង3គឺសុទ្ធតែមានកម្រិតផ្កាយ5អរគុណ
ខ្ញុំយល់ថាបងបានអានអត្ថបទខ្ញុំមួយនោះត្រូវទេនៅមានទៀតមហូបដែលពួកយើងកំងគឺលឿនថ្មីស្រស់ហើយក្តៅក្តៅថែមទៀតផងកន្លែងមួយនេះមិនអាចមិនមែនជាកន្លែងដែលល្អជាងគេទៅអីចេញលោកប្រកាសនិយាយណានាងក៏ឆ្លាតដែរដែលចេះប្រាមីរួមចិត្តតេទៀងគូស្នេហ៍មកទីនេះហើយក៏បានយល់ពីសារព័ត៌មានដ៏អស្ចារ្យមួយទៀតគឺអាចជួយផ្សព្វផ្សាយឲ្យភោជនីយដ្ឋានរបស់នាងនាងមិនត្រឹមតែមានខ្សែភ្នែកល្អទេនៅមានខួរក្បាលជាណេរ៉ូស៊ីទៀតបានហើយលោកសរសើរខ្ញុំទៀតខ្ញុំនឹងកើតហើយបើអាចកើតបានគឺល្អណាស់អង្គុយតែត្រូវហើយស៊ីតាឮថាមួយរយៈមុនហូហ្វូចង់ទិញយកហាងវ៉ាន់ជីតាមែនទេមែនហើយតែត្រូវគេដាស់មុនបាត់មួយចំហៀនលើថាជាក្រុមហ៊ុនមួយឈ្មោះថាអាចលនៈទ្របស៊ូឡុងបានតែយកទៅហើយតាមពិតអ៊ីជីជាថៅកែរបស់ស៊ូឡុងអូតាមពិតគឺជាលោកគ្នាធ្វើអនុប៉ារបស់ខ្ញុំជាក្បាសសោះសំទោសអញ្ចឹងអញ្ចឹងយើងត្រូវគ្នាយ៉ាងនេះពីព្រោះខ្ញុំគឺចេះតែធ្វើឲ្យគាត់ឈឺក្បាលអើតាមពិតលើកនេះពួកយើងមកជាមួយគ្នាព្រោះតែមានរបស់ឲ្យនាងមើលត្រូវហើយខ្ញុំបានពឹងឲ្យក្រុមហ៊ុនប្រឹក្សាធ្វើរបាយការណ៍មួយច្បាប់ខ្ញុំសង្ឃឹមថាអាចអភិវឌ្ឍដីម្ដងនោះជាមួយនឹងអាចលនាទ្រពហ៊ូហ្វូពេលដែលនាងបានមើលរបាយការណ៍មួយនេះហើយខ្ញុំជឿថានាងប្រកាសជំនឿជំនឿចិត្តសហការជាមួយនឹងពួកយើងពីដើមមកខ្ញុំមិនអាចប៉ះពាល់ការរកស៊ីអចលនៈទ្រព្យទេប៉ុន្តែខ្ញុំអាចយកលិខិតសំណើទៅឲ្យប៉ារបស់ខ្ញុំមើលបានគាត់មានចំណុចចិត្តត្រាប់សំខាន់អរគុណហើយមិនស្មានថាមនុស្សដូចបងចេះរាក់ទាក់គួរសមនិងចេះលួងលោមគេទៀតគឺមើលទៅលើដៃគូឲ្យតែអ្នកដែលគូគឺបានហើយនាងយល់ថាស៊ីតាអាចបញ្ចុះបញ្ចោប៉ារបស់នាងឲ្យសហការជាមួយពួកយើងទីច្បាស់ជាគ្មានបញ្ហាមិនក៏នាងប្រកាសចឹងនេះព្រោះតែសីតាធ្លាប់ប្រាប់ខ្ញុំថាបងទី3គេក៏ជាអ្នកប្រុសទី3ដែរមុននេះឲ្យលោកទិញដីនោះក្នុងតម្លៃថោកគឺចង់សម្ដែងការប្រឹងប្រែងនៅចំពោះមុខពុកគេបើធ្វើបែបនេះគេរឹតតែមិនសហការជាមួយនឹងពួកយើងតែសីតាជាកូនស្រីតែម្នាក់នៅក្នុងគ្រួសារឪពុកគេនិងបងប្រុសគេឆ្លាញ់គេជាងគេឲ្យតែនាងហាមាត់គឺពួកគេច្បាស់ជាយល់ព្រមរវាងមនុស្សស្រីពិតជាងាយស្រួលនិយាយគ្នាមែនសំបីតែរឿងរបស់អ្នកផ្ទះគេក៏ដឹងបានច្បាស់ជាងនេះដែរនាងពិតជាប្រកែកមែនព្រោះតែខ្ញុំនិងសីតាសុទ្ធតែជាមនុស្សដែលយកចិត្តស្មោះចេញមករាប់អានមិត្តភ័ក្ដិស្គាល់គ្នាមិនយូរប្រហែលក៏អាចនិយាយត្រូវគ្នាគឺដោយសារតែនាងសំណាងរាប់អានចំមនុស្សស្រីស្លូតបូតម្នាក់លើលោកនេះចចោះដល់ពាក់ស្បៃលាគឺច្រើនពេកហើយដល់ពេលនេះហើយបងនៅពាក់វ៉ែនតាមានពណ៌មើលមនុស្សទៀតបងមិនមែនសង្ស័យខ្ញុំទេលើនេះចាត់ទុកថានាងបានជួយខ្ញុំទៅចុះខ្ញុំនឹងកែប្រែទស្សនៈចំពោះនាងមិនទេខ្ញុំចូលក្រុមហ៊ុនយូរយ៉ាងនេះហើយអ្វីដែលធ្វើគឺសុទ្ធតែដើម្បីក្រុមហ៊ុនមិនធ្លាប់មានចិត្តបំផ្លាញទេខ្ញុំគ្រាន់តែសង្ឃឹមថាបងកុំប្រកាន់ច្រានយ៉ាងនេះចំពោះគ្រួសារបានយើងបុករួមទាំងនាងចង់ជួយហើជាមិនឲ្យមកធ្វើការវិញក៏ជាបច្ច័យរបស់ក្រុមហ៊ុនដែរខ្ញុំនិយាយយ៉ាងម៉េចបងនៅតែមិនជឿដដែលទុកថាខ្ញុំព្រោះតែតាមមិនគួរទៅចុះអញ្ចឹងគេអាចធ្វើការវិញបានទេខ្ញុំមិនបដិសេធនឹងលទ្ធភាពមួយនេះទេមានប្រយោជន៍ចំពោះក្រុមហ៊ុនឬអត់គឺមិនអាចលះបង់នឹងខ្ញុំបានទេសំណើរបស់នាងមួយនេះចាំខ្ញុំពិចារណាមើលសិនត្រូវចាំដល់ពាក់កណ្ដាលឆ្នាំទៀតឯងឡើងឡើងទៅខ្ញុំជូននាងទៅផ្ទះអ្នកបងមិនក្នុងឆ្នាំអត់មានបានអញ្ចឹងអឺច្បាស់ជាខ្ញុំដាក់កតិចពេកឲ្យខ្ញុំទៅដាំទៀតអីចាមិនចាំបាយទេប៉ាបានទុកបាយខ្លះឲ្យតាហ្វុងសើឯងយកមកញ៉ាំទៅបានហើយពេលគេមកវិញចាំពួកយើងដាំទៀតអញ្ចឹងខ្ញុំអង្គុយសំទេត្រូវហើយតាហ្វុងសើនិយាយថាបញ្ញាប់បញ្ញាំបាយជាមួយពួកយើងមិនក៏មិនទាន់មកគេទៅសំភារនៅរោងចក្រដៃស៊ីយ៉ាលនៅតំបន់ថ្មីមួយទៅមកត្រូវចំណាយពេលអស់ប្រមាណម៉ោងមកវិញយឺនតិចគឺធម្មតាណាស់ឮថាទីនោះក៏មិនសូវរីចម្រើនដែរប៉ាមើលទៅការសំភារគឺប្រាជ័យហើយ
ចំមែនប៉ាធាត់ឈឺចិត្តណាស់មកពីនាងខ្ញុំមិនចង់និយាយជាមួយលោកទេលោកប៉ាវីដេអូមួយនេះដាក់នៅក្នុងអ៊ីនធឺណិតមួយអាទិនគឺមានមនុស្សរាប់សិបម៉ឺននាក់មើលអត្រាមើលកាន់តែរីចម្រើនរាល់ថ្ងៃមិនត្រឹមតែនៅហុងកុងទេទូទាំងពិភពលោកក៏សត្វតែមើលដែរប៉ាពិតជាមិនយល់រូបរាងគេញ៉ាំចឹងបើជាមានគេចូលចិត្តមើលពេលនេះប៉ាមើលឃើញគឺចង់គួតហើយពេលនេះសម័យកាលមិនដូចគ្នាទេជីវអ្វីពេលនេះគឺមិនប្រកាសថាចូលចិត្តមីខ្យងសមុទ្រទាំងអស់នោះទេពួកគេចូលចិត្តអីទៅតាន់សម័យថ្មីស្រស់សប្បាយហើយនេះពួកយើងត្រូវតែលឿនជាងគេមួយជំហានប្រើប្រាស់ឈ្មោះរបស់តាម៉ាន់គួនចូវបានឆាងសឹងវាយលុកពេះពេញពិភពលោកមិនបំភ្លឺយ៉ាងនេះទេអ្ហេលោកប៉ាការនោះខ្ញុំធ្វើការប្រគល់ញ៉ាំអាហារគឺសង្ឃឹមថាអាចធ្វើការផ្សព្វផ្សាយឲ្យក្រុមហ៊ុនពេលនេះតាម៉ាន់គួនចូវបានលេខ1ពួកយើងគួរតែយកគេធ្វើជាអ្នកណែនាំពាក្យធ្វើជាអ្នកផ្សព្វផ្សាយរបស់ពួកយើងហើយមានគេស្គាល់នេះច្រើនទៀតផងលោកប៉ាដំណឹងល្អហ៊ូហ្វូយកព្រមសហការជាមួយនឹងពួកយើងអភិវឌ្ឍដីនៅទីនោះខ្ញុំអរគេធ្វើសភៅផែនការលម្អិតមួយហើយអូល្អណាស់ឲ្យមានកសែភ្នែកល្អមែនខ្ញុំយល់ថាសហការគឺជាជំរឿនដែលឆ្នេះទាំងគូតាំងពីដើមម្ល៉េះពួកគេមិនអាចគ្មានកំណត់មួយនេះទេបងប្រុសមិនគួរជួយគុណសម្បត្តិតែម្នាក់ឯងទេអត់ឯងហ៊ូគួរជួយដាត់មកជុលឲ្យបងបងមិនអាចសម្រេចការបានទៅគេមានគុណសម្បត្តិក៏តតទៅដីបងនៅទីនោះមានតម្លៃដែរទៅពួកគេយកព្រមសហការជាមួយនឹងពួកយើងមានពាក្យបងមួយម៉ាត់នេះគឺបានហើយលោកប៉ាតាំងពីតើដល់ធំលោកប៉ាមករៀនខ្ញុំថាធ្វើជាថៅកែគឺត្រូវចេះចែករវាន់គុណសម្បត្តិទៅបុគ្គលិកគ្រប់ប៉ាមែនទេពេលនេះនាងហ្វូគួយមានគុណសម្បត្តិហើយគេសង្ឃឹមថាគឺមើលឃើញតាហ្វុងសៅនឹងម៉ាន់គួនធ្វើការវិញអញ្ចឹងគួរតែចែករវាន់ឲ្យគេហើយពេលនេះក្រុមហ៊ុនតមូលបុគ្គលឲ្យបងប្រុសឯងសម្រេចហើយការសម្រេចចិត្តរបស់គេប៉ាគ្រប់ត្រួតបើគេយល់ថាគួរតែឲ្យពួកគេធ្វើការវិញប៉ាមិនជំទាស់នោះទេបងប្រុសចែករវាន់តាមគុណសម្បត្តិអញ្ចឹងឲ្យវ៉ាន់ជាហ្វុងមកធ្វើការក៏សមហេតុផលដែរចុះតាម៉ាន់គួនឲ្យគេប្រាជ័យទាំងគូអញ្ចឹងបើឲ្យតាម៉ាន់គួនមកធ្វើការវិញដែរអញ្ចឹងឈិនជាជីក៏ត្រូវធ្វើការវិញដែរទើបអាចនិយាយគ្នាបានអូខេទេអូខេច្បាស់ជាអូខេអញ្ចឹងហើយលោកប៉ាត្រូវទេអូខេពេលនេះលោកមកធ្វើការរោងចក្រវិញតើមានកម្រិតអីដែរទេអាចធ្វើការវិញបានគឺដូចជាស្លាប់ហើយរស់ឡើងវិញអញ្ចឹងមានកម្រិតអ្វីគួរតែផុតមួយរយៈទៀតចាំនិយាយគ្នាមនុស្សវងអ៊ីជីម្នាក់នេះលោកហើយនឹងខ្ញុំគឺសុទ្ធតែដឹងច្បាស់គេមិននឹងអាចលើឲ្យពួកយើងនេះធ្វើងាយស្រួលទៅលោកសន្យាលើលប៉ារបស់លោកថាត្រូវតែពង្រីកវ៉ាន់ឆាងសឹងឲ្យធំលោកអាចអ្វីក៏មិនធ្វើដែរមែនទេណែពេលនេះលោកវងយកស្មារតីទាំងអស់ដាក់ទៅលើអចលនៈទ្រព្យមើលទៅក៏កាន់តែគ្មានពេលវេលាប្រមាណមិនខ្វល់នឹងរោងចក្រដែរខ្ញុំគិតថាពេលនេះគួរតែអនុវត្តគំនិតថ្មីហើយខ្ញុំក៏ប៉ុន្តែគិតរហូតមានមីប្រមាណប្រភេទខ្ញុំយល់ថាអាចធ្វើបានក្នុងនោះមានមួយប្រភេទគឺមីនីវប៉ាងនីវប៉ាងជារុក្ខជាតិឬថាអាចប្រាថ្នាទៀតផងមែនទេត្រូវហើយលោកយល់យ៉ាងម៉េចដែរអាចអភិវឌ្ឍបានទេអនុវត្តគឺជាការបញ្ជាក់ហេតុផលពិតតែមួយគត់ឆ្លៀតពេលនេះរោងចក្រគ្មានមនុស្សចលោពួកយើងសាក់ទៅនេះចាំស្អីទៀតបានទៅតាហ្វុងសៅតាពិតកំណត់លោកគឺល្អតើមិនអាក្រក់ប្រមាណទេតាពិតខ្ញុំបានឃើញជុំមកហើយមែនទេខ្ញុំនៅគិតថាសល់របស់គ្រឿងផ្សំប្រមាណប្រភេទទៀតទៅការិយាល័យមើលមើលនៅមានរបស់មានតម្លៃស្អីទៀតដែរទេហើយយ៉ាងនិយាយគ្នាហើយថាយកទៅមីទេមិញនឹងអាចធ្វើចឹងបានទៅមីតានោះមានតម្លៃប្រមាណទៅកុំភ្លេចថាលុយចុះពេលលុយពួកខ្ញុំណាបងអាចធ្វើស្អីនឹងលុយអីវ៉ាន់អើយអើយអើយញ៉ាំទៅកុំរត់កុំរត់កុំរត់អេអេកុំបាច់ខ្ញុំបាច់គឺខ្ញុំទីគឺខ្ញុំទីគឺខ្ញុំបងលៀងហេលុយអីវ៉ាន់ផងឯងត្រូវតែប្រឹងព្រលីហើយអេកុំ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 អីកុំអីពួកលោកពួកលោកកុំប្រឹងព្រលីខ្ញុំសុំវោលុតជង្គង់វោលោកលើកលែងខ្ញុំម្ដងទៅខ្ញុំសុំវោអហងជប់សិនតោះខ្ញុំសួរគេសិនលោកត្រូវឆ្លងខ្ញុំតាមត្រង់លោកចាប់ផ្ដើមលួចមីតាំងពីពេលណាមនុស្សពីរនាក់នោះគឺជាអ្នកនៅក្នុងរោងចក្រឬក៏ជាអ្នកនៅក្រៅ
លោកត្រូវតែបកស្រាយឲ្យបានច្បាស់លាស់មិនចឹងទេលោកគួរតែដឹងថាលទ្ធផលយ៉ាងម៉េចហើយអេកុំខ្ញុំនិយាយហើយខ្ញុំទើបធ្វើជាលើកទី1ទេណែនយោបាយណាមនុស្សពីរនាក់មិញនេះគឺជាកូនចៅរបស់អ្នកចងការប្រាក់លោកធ្វើការនៅទីនេះច្រើនឆ្នាំហើយក្រុមហ៊ុនក៏មិនអក្រក់ចំពោះលោកដែរពីកូនចៅធ្វើដល់ប្រធានរោងចក្រហេតុអីក៏លោករមើគុណខົບខិននឹងអ្នកក្រៅមិនលួយឲ្យវ៉ាន់ចឹងខ្ញុំពិតជាមិនចង់ធ្វើបែបនេះទេនយោបាយពីព្រោះតាមរយៈមុនជំងឺបេះដូងរបស់ម៉ាក់ខ្ញុំរើឡើងត្រូវតែបញ្ញាប់ធ្វើការវាកាត់ទើបអាចជួយបានស្ថានភាពបែបនេះខ្ញុំមិនអាចនាំគ្នាទៅតម្រង់ជួររងចាំនៅពេទ្យរដ្ឋទៅខ្ញុំតែសារខ្លាំងពេកមានតែជូនគាត់ទៅពេទ្យឯកជនទទួលការវាកាត់រយៈពេលភ្លាមភ្លាមលុយមួយចំនួនធំយ៉ាងនេះតើខ្ញុំមានសមត្ថភាពឯណាបងទៅខ្ញុំមានតែខ្ជិលលុយពីអ្នកចងការប្រាក់តែប៉ុណ្ណោះទេតាមផងសើខ្ញុំឆែកបញ្ជីហើយគ្មានបញ្ហាទេគួរតែជាលើកទី1មែនដូចគេនិយាយអញ្ចឹងមែនហើយមែនហើយនយោបាយខ្ញុំពិតជាធ្វើជាលើកទី1មែនបញ្ជីគ្មានបញ្ហាមិនតំណាងថាម៉ាក់លោកឈឺនោះទេមិននឹងអាចថាលោកមិនមែនលោភលន់ហើយមានកំណត់លើរោងចក្រមិនមែនទេមិនមែនទេដោយសារតែមករបស់ខ្ញុំឈឺទើបធ្វើបែបនេះនយោបាយខ្ញុំក៏មិនចង់ធ្វើអញ្ចឹងដែរជឿខ្ញុំទៅបើគេពិតជាលោភលន់មែនពីមុនគឺមានការចាត់ការច្រើនណាមិនចាំបាច់ដល់ពេលនេះទេខ្ញុំជឿលោកក្រោយឡើងមកអរគុណហើយអរគុណនយោបាយអរគុណលោកហើយអរគុណអរគុណគេជាមនុស្សរបស់លោកវងគេចេះតរលោកទោះបីជាគេនិយាយពាក្យប៉ុតតើយ៉ាងម៉េចគេពិតជាលួចយ៉ាវ៉ាន់មែនពួកយើងប្តឹងប្រលិះទៅហើយដើម្បីរកហេតុផលឲ្យច្បាស់នោះគេគ្រាន់តែដាក់ផ្លូវតច្រកឈៀកឈាមមួយពេលទៅបែបនេះអាចអត់អន់បានត្រូវអត់អន់ឲ្យអាការៈគេម្ដងទៅបងនាងបាទបាទលើកនេះលើកលែងឲ្យបងចុះបាទអរគុណហើយអរគុណយ៉ាងខ្ញុំថ្ងៃក្រោយមិនថាមានរឿងអ្វីកើតឡើងទេទៅតែមានចិត្តស្មោះត្រង់កុំធ្វើរឿងអ្វីដែលមិនគួរបីចំពោះវ៉ាន់ឆាងសឹងទៀតតាមបានទេបានបានបានប្រកបជាបានប្រកបជាបានអហងតើក្រុមហ៊ុនមានច្បាប់ទំនប់បានប្រាក់ខែមុនដែរទេគ្មានទេរឿងអ្វីសុទ្ធតែលោកវងជាអ្នកសម្រាប់អានឹងជាចុះបងនាងខ្ញុំទៅនិយាយជាមួយលោកវងមើលមើលតើអាចបានប្រាក់ខែឲ្យលោកបានទេបើមិនជាអាចនោះលោកយកលុយនេះទៅឲ្យអ្នកចងការប្រាក់សិនទៅនយោបាយលោកល្អនឹងខ្ញុំយ៉ាងនេះខ្ញុំពិតជាមិនដឹងថាគួរសងគុណលោកយ៉ាងម៉េចទេក៏និយាយអញ្ចឹងអីធ្វើការជាមួយគ្នាដូចជាគ្រួសារតែមួយអញ្ចឹងណាខ្ញុំចូលថាយករូបនាងពូកែញ៉ាំតាមមិនគួរនេះពង្រីកនៅលើរូបភាពសារព័ត៌មានតេកទាញអ្នកទិញកាន់តែច្រើនចាប់អារម្មណ៍លើផលិតផលយើងឲ្យតែអញ្ចឹងថាអាចទៅរួចធ្វើទៅនេះជាទស្សនៈការងាររបស់ឯងមិនចាំបាច់សួរយោបល់បងគ្រប់រឿងអញ្ចឹងទេមានពាក្យបងមួយម៉ាត់នេះថ្ងៃក្រោយខ្ញុំមិនសូវរំខានបងទេអេលោកបងលោកពជនាទីនេះមែនលោកមិនមែនមករកខ្ញុំជាពិសេសទេនេះជាពេលបានថ្ងៃត្រង់ណាអពួកលោកក៏ឆ្លៀតពេលនិយាយពីរឿងការងារដែរអានេះជាចោះឲ្យពេលខ្ញុំតិចបានទេខ្ញុំប្រាប់ប្រាស់ពេលវេលាផ្ទាល់ខ្លួនខ្ញុំយ៉ាងមិនជារឿងរបស់ខ្ញុំទេលោកចង់និយាយពីរឿងការងារទៅក្រុមហ៊ុនចាំនិយាយឡងមិនរំខានពួកលោកទេមកហូបមកដល់ហើយតើអរគុណខ្ញុំអត់មានកំងមីប្រភេទនេះទេតើលោកយកខមកទេសំទោសមកខទេមកខទេគឺខ្ញុំនៅផ្ទះបាយធ្វើឲ្យលោកញ៉ាំជាពិសេសតើលោកចង់យ៉ាងម៉េចអនេះគឺជាមេនេប៉ាំងដែលខ្ញុំបានស្រាវជ្រាវថ្មីមកនេះខ្ញុំចង់វិភាគសាមីនេះជាមួយនឹងលោកខ្ញុំចង់ឲ្យលោកនេះភ្លក់មើលហើយផ្ដោះយោបល់ខ្ញុំខ្លះផងខ្ញុំធ្វើការគិមានកោការរបស់ខ្ញុំខ្ញុំសូមព្រមានលោកកំងរំខានខ្ញុំទៀតឲ្យសោះដឹងទីបងប្រមិញបងក៏ព្រមចំណាយពេលបន្តិចនិយាយការងារជាមួយខ្ញុំដែរតើនេះបញ្ជាក់ថាបងជាមនុស្សម្នាក់ដែលចេះបត់បែនគោលការណ៍ដោះស្រាយដែរអញ្ចឹងបងមិនក៏មិនជួយគាត់ទៅញ៉ាំអាម៉ាត់ទៅបងខ្ញុំមិនមែនយកព្រមជាមួយលោកទេគ្រាន់តែចង់ទុកមុខឲ្យបងប្រុសខ្ញុំតែប៉ុណ្ណោះយ៉ាងម៉េចដែរឆ្ងាញ់ដែរទេចម្លែកណាស់មិនទម្លាប់ញ៉ាំនិយាយចប់ហើយមិនអាយនោះទេខ្ញុំភ្លក់រួចអាហុងភ្លក់រួចបុគ្គលិកនៅក្នុងរោងចក្រជាច្រើនសុទ្ធតែភ្លក់រួចសុទ្ធតែនិយាយថាឆ្ងាញ់ខ្លាំងណាស់បានហើយវ៉ាន់ជីហ្វូលោកម្ដងថាចង់បង្កើនគុណភាពរបស់ម្សៅមីម្ដងក៏យកមានរសជាតិចម្លែកបែបនេះឲ្យខ្ញុំញ៉ាំមុនពេលលោកធ្វើការថាអាចគិតពីកូនដែរច្បាស់លាស់ដែរទេ
ុំខ្ជិះខ្ជាយធនធានរបស់ក្រុមហ៊ុននិងពេលវេលារបស់ខ្ញុំឯសោះណាមិនមែនទេឆ្ងាញ់គួរសមតាមិនចម្លែកទេអញកំការពីគេបងថាមិនបានគឺមិនបានហើយលោកទៅវិញចុះលោកប្រធាននេះជាតារាងចូលរួមកម្មវិធីលាគ្នារបស់លោកលីនលោកសញ្ញាលើនេះតែខ្ញុំមិនអាចទៅទេហេតុអីត្រូវសញ្ញាលោកជា CEO របស់ក្រុមហ៊ុនសម្ដែងទឹកចិត្តចំពោះបុគ្គលិកខ្លះមិនល្អទេឯក្រុមហ៊ុនបើប្រាក់ខែគេទៀងពេលធ្វើបានល្អឡើងប្រាក់ខែចំណេញលុយចាយប្រាក់រង្វាន់ចុងឆ្នាំមានប្រាក់ខែទ្វេដងទៀតមានច្បាប់សម្រាប់និងច្បាប់ជួលនិវត្តមួយណាក៏មិនខ្វះដែរហើយបើសិនជាមិនទាន់ដល់អាយុជួលនិវត្តគេមិនទៅគឺមិនបានទេខ្ញុំគិតថាគេចង់ធ្វើការឲ្យក្រុមហ៊ុនអស់មួយជីវិតមិនបាច់គិតគូរច្បាស់លាស់អញ្ចឹងទេនៃរបស់ខ្ញុំគឺចង់ថាក្រុមហ៊ុនយើងអត់មានចំពោះអ្វីគេទេម្យ៉ាងទៀតពេលគេចាក់ចេញលែងមានវិភាគទានចំពោះក្រុមហ៊ុនទៀតហើយម្យ៉ាងទៀតខ្ញុំក៏មិនដែរចូលរួមកម្មវិធីលាគ្នារបស់បុគ្គលិកដែរព្រោះខ្ញុំរកមិនឃើញមូលហេតុដែលខ្ញុំគួរទៅទេខ្ញុំថាលោកមិនមែនព្រោះតែមូលហេតុមួយនេះមិនទៅទេគឺលោកខ្លាចខ្លាចស្អីលោកខ្លាចអត់មានដៃគូលោកដឹងថាខ្ញុំនឹងអ៊ីហាននឹងទៅជាមួយគ្នាបើលោកទៅកម្មវិធីម្នាក់ឯងនឹងអប់សក់ហេតុនេះក៏រលេះមួយបដិសេធតែវិធីបញ្ឈឺទៀតហើយឯងតើនៅមានកម្រិតថ្មីទៀតទេមិនថាយ៉ាងម៉េចទេបើសិនជាលោកពិតជាគ្មានដៃគូទេពួកខ្ញុំមិនបង្ខំលោកទេខ្ញុំចង់រកដៃគូម្នាក់តាពីបានប៉ុណ្ណាទៅខ្ញុំត្រូវការមូលហេតុមួយដែលមានកម្លាំងបញ្ចុះបញ្ចូលបន្តិចពីព្រោះដល់ពេលនោះក្រុមហ៊ុនទាំងពីរនឹងមានបុគ្គលិកជាច្រើនចូលរួមពួកគេបានឃើញ CEO ដែលមានភាពស្និទ្ធស្នាលម្នាក់នឹងធ្វើការកាន់តែល្អអ្នកដែលទទួលបានប្រយោជន៍គឺក្រុមហ៊ុនឯណេះញ៉ាំទៅអរគុណអូនមិនមែននឹកស្មានថាបងប្រុសបងមិនមកទេអីបងមិនអាត្មានិយមដូចជាអូនទេមនុស្សដែលបងចដូនមួយរឿងរួចយ៉ាងនេះបើគាត់ទៅទូចមិនបាននោះបងយកកំភ្លឹងជុំគាត់ក៏គាត់មិនមកដែរផ្ទុយទៅវិញបើគាត់យកព្រមថាមកហើយនោះជំងឺបង្ខំខ្លួនឯងនៅបង្ខំគាត់មកគាត់ជាបង្ខំខ្លួនឯងហ៎គាត់មិនបង្ខំគេទុកថាមិនអន់ហើយបងមកចាលោកវងលោកក៏បោដែរអរគុណសញ្ញេសញ្ញេទៅពួកយើងតរៈតែគាត់បន្តិចទៅអូសុំជេញលោកវងសុំជេញសុំជេញលោកវងលោកវងសួស្ដីលោកវងបងប្រុសម្នាក់នេះប្រកាសជាអេដាហើយបងប្រុសខ្ញុំសួស្ដីសួស្ដីម្នាក់នេះគឺជាសងសាខ្ញុំភីសួស្ដីអេដាសួស្ដីខ្ញុំកំដរនាងទៅញ៉ាំអីតាយើងអឺបងប្រុសថ្ងៃនេះខ្ញុំមានរឿងពីរយ៉ាងដែលនឹកស្មានមិនដល់តតែសោះទីមួយគឺមិនស្មានថាបងមកជួបរូមទីពីរគឺមិនស្មានថាមិត្តស្រីក៏បងនាំមកជាមួយដែរមិនក៏បងឆ្លាតយ៉ាងនេះរឿងទៅពីរសុទ្ធតែត្រូវនៅថាជាបងប្រុសបងទៀតដែរតែបើជាមិនយល់ចិត្តបងធ្វើឲ្យបងអស់សង្ឃឹមណាស់ឯងនេះភ្ញៀវគេទៅជួបទាំងអស់ស្វាគមន៍ទាំងអស់គ្នាមកកាន់កម្មវិធីចូលនិវត្តន៍របស់លោកលីងចុងប៉ាងពេលនេះសូមអញ្ជើញស្វាមីភរិយាលោកលីងឡើងរំមកបាត់សូមអញ្ជើញចាំយករបស់ទៅទុកសិនមកតែជប់នេះបងជប់មិត្តស្រីរបស់បងចំណុចមួយនៅទីមួយទេបងប្រុសបងមិនស្រួលចោះសំរងទេ
លើបឿននឹងកម្រិតដែលគាត់បាត់បង់ស្នេហាបងតាមមិនទាន់ទេបងមានឱកាសណាជួបនឹងមិត្តស្រីគាត់ទាំងអស់ទេតាមពិតក៏មិនមែនដែរអាចតែបងចំណាយពេលទៅស្វែងយកពីគាត់តាមពិតបងចំណូនមួយធំមិនពិបាកចោះសម្រងទេថ្ងៃនេះមិនចូលចំណាយយ៉ាងនេះសម្ដីពួកអូនទាំងពីរក៏ដូចគ្នាដែរជប់នេះខ្ញុំពិតជាសប្បាយចិត្តណាស់ព្រោះទីបំផុតបងប្រំនាំខ្ញុំជួបបងប្រាប់បងនឹងបុគ្គលិករបស់បងហើយបងចឹងអូនគូតែសារសុខតាមសម្ដួលទេបើសិនជាពីមុនបងប្រំបែបនេះពួកយើងក៏មិនអាចឆ្លោះគ្នាដែរពីមុនពេលដែលបងស្គាល់អូនបងនិយាយប្រាប់ហើយតើថាបងយកចិត្តទុកដាក់នឹងការងារជាងគេស្នេហាបានត្រឹមតែទីពីរតែប៉ុណ្ណោះទេចឹងជប់នេះបងនាំខ្ញុំមកទុកខ្ញុំជាអ្វីទេបើសិនជាគេមិនកំណត់ថាត្រូវតំណងមិត្តស្រីមកជាមួយទីបងប្រហែលជាមិនចូលរួមតែម្នាក់ឯងទេយ៉ាងម៉េចនឹងបងអីចឹងបងមិនបានទុកខ្ញុំជាមិត្តស្រីនោះទេបងគ្រាន់តែទុកខ្ញុំជាឧបករណ៍មួយតែប៉ុណ្ណោះពេលដែលត្រូវការក៏យកចេញមកអងពេលដែលមិនត្រូវការក៏ទុកវិញទៅខាងនោះនិយាយគ្នាសិនទៅអាចចឹងមានស្នេហាមិនមែនបែបនេះទេអូខេបងនៅតែអង្គគំនិតមួយនេះជាប់ទៀតនោះគ្មានមនុស្សស្រីនៅជាមួយបងបានយូរទេបងនឹងអាចកោតដល់ចាស់ពេលដែលខ្ញុំចង់និយាយអស់ហើយពួកយើងឯគ្នាទៅថ្ងៃនេះជាថ្ងៃល្អដែរលោកលីងចូលនិវត្តន៍ពួកយើងនៅទីនេះសូមនិយាយប្រមាណម៉ាត់បានទេបាននិយាយពីលោកលីងនៅក្នុងក្រុមហ៊ុនអត់មាននរណាគេមស្គាល់លោកទេព្រោះគាត់បានធ្វើអវ៉ាន់ឆាងសឹងល្បីឈ្មោះ30ឆ្នាំទៅហើយគឺស្មើនឹងបានធំធាត់ជាមួយនឹងអវ៉ាន់ឆាងសឹងយើងដែរនិយាយពិតជាមិនខុសទេសាមសិបឆ្នាំកន្លងមកនេះអរគុណដល់ការលះបង់របស់លោកលីងចំពោះអវ៉ាន់ឆាងសឹងយ៉ាងខ្លាំងលឺថាកូនប្រសាររបស់លោកលីងទើបតែសម្រាប់កូនហើយអញ្ចឹងគឺបីចំនួនរស់នៅជាមួយគ្នាទោះជាជនវត្តក៏មិនអំសុកដែរយ៉ាងហោចក៏មិនចាំបាច់បារម្ភថានឹងត្រូវរស់នៅឯកោដល់ចាស់ដូចខ្ញុំយ៉ាងកំសត់ជាងទីប៉ុន្តែខ្ញុំមិនឯកោទេព្រោះបងនៅមានឯងកម្ដៅបងនៅមាននាងទៀតថែមទាំងមានបុគ្គលិករបស់យើងគ្រប់គ្នានៅកម្ដៅខ្ញុំខំប្រឹងប្រែងដើម្បីបានឆាងសឹងជាមួយគ្នាហើយនេះហើយខ្ញុំមិនឯកោដល់ចាស់ទេត្រូវទេត្រូវហើយហើយពីថ្ងៃទៀតអ្នកទាំងអស់គ្នានឹងទទួលបានលិខិតមួយប៉ុន្តែទុកចិត្តចុះលិខិតនេះនឹងប្រាប់អ្នកទាំងអស់គ្នាដោយសារតែការខំប្រឹងប្រែងរបស់អ្នកទាំងអស់គ្នាសមិទ្ធផលវ៉ាន់ឆាងសឹងបានកើនឡើងចាប់ពីខែក្រោយទៅគឺត្រូវឡើងប្រាក់ខែគ្រប់គ្រប់គ្នាអរគុណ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 បងប្រុសអូអ្នកនៅខាងក្រៅគឺសុទ្ធតែចង់ផឹកស្រាជាមួយនឹងបងបងបែរជាឈរនៅទីនេះម្នាក់ឯងទៅវិញបងចង់នៅស្ងាត់បន្តិចម្នាក់ឯងទៅបានទេបានគ្រាន់តែមកផ្លិតគឺបានមួយជីវិតគឺមិនបានទេតាមពិតអេដានិយាយត្រូវបើបងគិតថាពីធ្វើការមិនរកដៃគូម្នាក់គឺពិតជាបារម្ភបងឯកោមិនក៏ឯងឆាប់យកស្របជាមួយគំនិតអេដាមកលេះឯងស្គាល់គេយូរប៉ុណ្ណាទៅហើយការពិតគេជាបងប្អូនសាច់ឆ្ងាយរបស់អ្នកម៉ាក់ឈ្មោះក្រៅរបស់គេគឺបាវបាវរយៈពេលដែលឯងទៅរៀននៅបរទេសនោះគេបានស្នាក់នៅផ្ទះពួកយើង
មែនទេមិនក៏ខ្ញុំមិនដឹងសោះអញ្ចឹងអញចេះតែមិននៅក្នុងផ្ទះរឿងដែលកើតឡើងក្នុងផ្ទះតែឯងដឹងបានប្រមាណដែរទៅរឿងបងប្រុសឯងតែឯងដឹងបានប្រមាណដែរបងប្រាប់ខ្ញុំឲ្យច្រើនតិចទៅខ្ញុំប្រកាសជាដឹងវ៉ាន់ឆាងសឹងជាមុខរបររបស់វងតកូលមុខរបរនេះគឺតំណាងឲ្យការលាតសន្ធឹងរបស់វងតកូលយើងនេះហេតុអីក៏បងខំប្រឹងប្រែងយកចិត្តទុកដាក់នឹងការងារដោយសារតែបងយកចិត្តទុកដាក់នឹងផ្ទះនេះជាងគេមើលថែវ៉ាន់ឆាងសឹងបានល្អគឺស្មើនឹងបងមើលថែផ្ទះបានល្អឲ្យតែមនុស្សនៅក្នុងគ្រួសារតែមួយនៅជុំគ្នាបងមិនយល់ថាបងរស់នៅឯកោដល់ចាស់ទេតាពិតបងខំប្រឹងធ្វើការក៏ព្រោះតែផ្ទះមួយនេះតែបងមិនធ្លាប់គិតទេថាប៉ាម៉ាក់គាត់តែមានថ្ងៃណាមួយនៅលាចាក់លោកនេះខ្ញុំយល់ថាគាត់ទៅរកដៃគូម្នាក់ហើយទើបបានដឹងទេនៅមានឯងទៀតឯងគិតថារៀបការរួចហើយមិនចង់ជួបបងប្រុសម្នាក់នេះទេហើយមិនមែនទេក៏ប៉ុន្តែកុំប៉ុន្តែទៀតអីមនុស្សគឺមានការយល់ឃើញរៀងខ្លួនបងប្រុសឯងសោកសោកនៅក្នុងជីវភាពបែបនេះអូខេជាកុំនៅយូរពេកអ្នកខាងក្រៅកំពុងរង់ចាំបងអ៊ីហាងពួកបងដូចជាប្រកែកគ្នាឯងមានរឿងមិនសប្បាយចិត្តឯងច្បាស់ជាគ្មានហើយពួកបងគ្រាន់តែពភាសាមិនឆ្លោះគ្នាទេពួកយើងរំទៅល្អទេយល់ល្អឲ្យខ្ញុំនៅបងប្រុសរំមកបាត់ទេអញ្ចឹងក៏ល្អដែរកុំឲ្យគាត់តាមម្នាក់ឯងឯកោកំសត់យ៉ាងនេះតែបងបារម្ភខ្លាចគាត់មិនព្រមរំជាមួយអូនមនុស្សគាត់អូនដឹងហើយមិនសូវយល់ព្រមទទួលបំណងល្អគេទេអាចសាកមើលបានអូខេកិត្តិយសកំដរខ្ញុំរំមកបាត់បានទេខ្ញុំដឹងថាក្នុងចិត្តនាងកំពុងគិតស្អីហើយវងអ៊ីជីនម្នាក់នេះឯកោគូអាណិតណាស់ហើយត្រូវមិត្តស្រីតតចោលនៅចំពោះមុខគេទៀតនាងចាត់ទុកថាអាណិតខ្ញុំមែនទេបងចូលចិត្តគិតយ៉ាងម៉េចក៏បានតែពេលនេះមនុស្សទាំងអស់សុទ្ធតែបានឃើញខ្ញុំជឿបងឡើងរំបងគួរតែមិនអាចខ្វះសិជីវធម៌បដិសត្តនឹងខ្ញុំឲ្យខ្ញុំខ្មាស់គេទេមែនទេតើបងប្រុសខ្ញុំមកច្រើននិយាយស្អីប្រាំនាងដែរទៅគុណវិបត្តិធំបំផុតរបស់បងគឺគិតច្រើនពេកចេះតែគិតថាគេកំពុងគិតអីបើមិនមែនទេបងសាឡបងតិចតែមុនពេលដែលភ្លេងមួយនេះបញ្ចប់អ្វីក៏បងមិនត្រូវគិតដែរយកចិត្តទុកដាក់រំសាមើលតែតែមកមនុស្សម្នាក់ក៏គ្មានដែរមិនដឹងមុនអញ្ចឹងគឺมันធ្វើការពិព្រឹកទេអេទៀងពេលគួរសោះលោកឲ្យពួកខ្ញុំនេះចាប់ដើមមកធ្វើការមិនក៏គ្មានមនុស្សធ្វើការអញ្ចឹងថ្ងៃនេះលោកបងនាំអ្នកតំណាងចំណីអាហាររបស់អាមេរិកមកពិនិត្យរោងចក្រអ្នកតំណាងនោះថាមើលខ្សែចង្វាក់ផលិតរបស់ពួកយើងទើបសម្រេចត្រូវសហការជាមួយពួកយើងហើយការកាត់ផលិតផលវ៉ាន់ឆាងសឹងយើងនៅអាមេរិកឬក៏អត់នោះហើយនេះមនុស្សទូទាំងអอฟិសសុទ្ធតែទៅរោងចក្រទទួលគេហ៎ហើយនេះទើបប្រាប់ពួកលោកឲ្យចាំមកធ្វើការជាវិញត្រូវគេរអ៊ូដាក់អញ្ចឹងក៏ត្រូវដែរពួកយើងតើតស្លាប់ហើយរស់ឡើងវិញពួកយើងគួរតែឆាប់តទៅជាវិញត្រូវគេទូលប៉ះទៀតត្រូវហើយបានដាក់ទៅតោះទៅ This accessory is our main production facility. It supplies 16% of the whole Hong Kong noodle market every single day. I've been to quite a few factories. This is certainly among the best. But I'm not just interested in machines. Products, that's what I'm here for. Of course.លោកពតចង់មើលផលិតផលរបស់ពួកយើង
បាទសូមជើងខាងនោះThese are all quality products. What I'm looking for is something more special, something with Chinese flavor. ជនជាតិបរទេសនេះសំណងពោច្រើនមែនពួកយើងបានបញ្ចេញស្ដេចផលិតផលហើយគេនៅតែសំណងពោលក្ខណៈពិសេសអីទៀតនោះ Mustafa, I'm the manager of the factory and I think I got what you want. គេចង់បានផលិតផលដែលមានលក្ខណៈជាប្រទេសចិនលោកយកស្អីមកគេមើលគឺលក្ខណៈរបស់ប្រទេសចិនណាដល់វិញឯងឡាឆាហើយតែខ្ញុំអត់ចេះនិយាយអង់គ្លេសទេមិនចាំបាច់ប្រាមាត់នោះទេប្រើដៃលយខ្លាំងណា Wonderful just wonderful this is the traditional way of making of Chinese noodles can you mass produce it ចឹងតើអាចផលិតបានច្រើនទេខ្ញុំមើលទៅមានតលូទេដែលឆ្លើយតបបាន Unfortunately this is not practical for mass production ធ្វើអត់ប្រយោជន៍ And now Mr. Fox.Let me show you what the true Chinese flavor is. Delicious. I've never tasted anything like this before. Sunny folks. It's made from burdock. Traditionally used as a Chinese herb. Nowadays it's even used in treating cancer. Really? Hey, get it all. Yes, I know. គេប្រពន្ធតាណែនាំមាននៅប៉ាងមានរសជាតិប៉ុណ្ណាហើយថែមទាំងអាចព្យាបាលជំងឺមហារីកបានទៀតផងអូអញ្ចឹងអានជាគេញ៉ាំច្រើនយ៉ាងនេះមិនស្មានតែគេអាចដំណើរចិត្តជាងបរទេសអ៊ីចឹងសោះលោកផតបានយកព្រមសហការជាមួយនឹងពួកយើងហើយផលិតផលវ៉ាន់ឆាងសឹងពួកយើងនឹងឆាប់បានដាក់លក់នៅលើផ្សារទំនើបរបស់អាមេរិកហើយអញ្ចឹងល្អហើយអបអរសាទរលោកលោកគួរតែអបអរខ្លួនឯងទៅលើនេះគុណសម្បត្តិធំជាងគេគឺជារបស់លោកបើតាមការពិតផលិតផលរបស់យើងដែលគេចង់កាន់កាប់ជាងគេគឺមាននីវប៉ាងដែលលោកបានស្រាវជ្រាវនេះប៉ុន្មានណាខ្ញុំថាហើយមេខ្ញុំនេះអស្ចារ្យខ្លាំងណាស់លើនេះមិនត្រឹមតែហាត់ផលនៅខាងខ្ញុំនោះទេសូមឲ្យទីផ្សារក៏នៅខាងខ្ញុំដែរខុសត្រូវតែទទួលខុសត្រូវពីមុនខ្ញុំមើលស្រាលលោកពេកហើយ
លោកមិនត្រឹមតែជាដៃគូដែលចេះធ្វើមីទេនៅចេះនិយាយភាសាអង់គ្លេសបញ្ចុះបញ្ចូលលោកហ្វុនទៀនលោកពិតជាមិនធម្មតាទេលោកមើលងាយខ្ញុំក៏សមហេតុផលដែរកំណត់របស់ខ្ញុំពិតជាអន់ជាងលោកឆ្ងាញ់ណាតែលោកកំភ្លែអសោះតើពេលណាដែលពួកយើងធ្លាប់នៅលើខ្សែតែមួយទៅរត់នៅលើខ្សែតែមួយឯងពួកយើងរៀនសាលាបឋមសិក្សាតែមួយមកជុំសិក្សាក៏ជាមិនរួមថ្នាក់ហើយក្រោយមកខ្ញុំក៏ឡើងដល់មហាវិទ្យាល័យប៉ុន្តែលោកមិនរៀនបន្តទៀតទេលោកទៅវ៉ាន់ជីជួយការងាររបស់លោកអ៊ំខ្ញុំធ្លាប់មានគម្រោងពង្រីកវ៉ាន់ជីឲ្យធំហើយនេះចេញពីធ្វើការខ្ញុំទៅរៀនគ្រប់គ្រងពាណិជ្ជកម្មគួរស្រ័យណាស់មិនអាចសម្ដេចបានចុងក្រោយនៅយកហាងលក់ឲ្យលោកទៀតកុំអស់សង្ឃឹមអីពេលនេះក៏លោកមិនខ្វះទាំងពីរខ្ញុំគិតថានឹងបើកខ្សែសង្វាក់ផលិតមួយផលិតមីនីប៉ាំងឲ្យលោកទទួលខុសត្រូវលោកមិនមែននិយាយលេងទេលោកនឹងហៅថាពីដើមមកខ្ញុំមិនចូលចិត្តនិយាយលេងសើចទេទីបំផុតលោកព្រមជឿខ្ញុំហើយខ្ញុំជឿនោះគឺផលប្រយោជន៍បើលោកធ្វើបានល្អក៏មានផលប្រយោជន៍សម្រាប់ខ្ញុំដែរប៉ុន្តែកិច្ចការកាន់តែធំកាន់តែត្រូវប្រយ័ត្នបើសិនជាខ្សែផលិតមួយនេះបរាជ័យលោកត្រូវទទួលខុសត្រូវប្រកាសហើយទុកចិត្តចោះបោះចលនមួយខ្ញុំនឹងធ្វើមីនេះឲ្យមានឈ្មោះល្បីបញ្ជាក់ថាបើមានខ្សែភ្នែកល្អខ្ញុំមានសមត្ថភាពពិតមកទៅរួចចាក់ធ្វើការចោះបោះចលនមួយនៅមានទៀនខ្សែក្រៅនៅក្រុមហ៊ុនកំហាក់ខ្ញុំថាបងចលនមួយអោះបានលោកបងអញ្ចឹងខ្ញុំទៅរោងចក្រហើយគ្រប់យ៉ាងគឺកាន់តែរលូនហើយពិភាក្សាជាមួយហូហ្វូក៏បានសម្រេចហើយអាចចាត់ការអ្នកដំណើរអាមេរិកបានទៀតដល់ពេលដែលត្រូវអនុវត្តផែនការបន្តទៀតហើយបងសំឡាញ់មិនក៏មកវិញហើយមិនគេងមួយផ្លែតនៅមើលឯកសារទៀតបងសំឡាញ់មានដំណឹងល្អមានរឿងអីវងអេជីនសំឡាញ់ឲ្យបងនេះធ្វើមីនីប៉ាងហើយប៉ុន្មានណាឈ្មោះកានកាបអាមេរិកញ៉ាំមីនេះហើយក៏សរសើរមិនដាច់ពីមាត់ថាត្រូវតែនាំទៅលក់នៅអាមេរិកហើយនេះហើយក្រុមហ៊ុនសម្ដេចចិនបាក់ខ្សែសម្បត្តិផលិតមួយឲ្យបងទទួលខុសត្រូវណាដឹងទេខ្ញុំថាឲ្យប្តីខ្ញុំច្បាស់ជាបានជោគជ័យពេលនេះក្រែងជោគជ័យហើយមែនទេអ្នកដែលជោគជ័យនោះគឺអូនដើមឡើយបងបានបងជំនឿចិត្តទាំងស្រុងគឺអូនលើកទឹកចិត្តគ្រប់គ្រងបងរហូតទើបបងអាចតស៊ូទៅមុនបានហើយនេះហើយគុណសម្បត្តិអូនធំជាងគេណាប្រពន្ធគ្រប់គ្រងប្តីជារឿងត្រឹមត្រូវណាបងសំឡាញ់ការងារបងរវល់យ៉ាងនេះខ្ញុំឆុងតែជិនសិនឲ្យបងនៅស្មោះថាគាត់មិនរវល់យ៉ាងនេះទេមើលទៅអាចក្រោះចំបាំងខ្ញុំមួយនោះត្រូវយកទុកវិញហើយបងមកលើអស់ហើយអូបងសំឡាញ់បងមានច្រឡំទេលួចស្ដាប់គេនិយាយអាយ៉ាលោកប៉ាសហាត់ប្រានហើយពេលនេះនៅក្នុងផ្ទះគ្មានមនុស្សទេមិនចឹងចេះចោះអូនស្រីជូរីត្រីជួយឆុងតាំងចិនស្នាមបងញ៉ាំទៅល្អណាស់ទេមិនធ្វើទេមិនធ្វើទេអើយទៅបន្ទប់ទៅចូលទីផ្សារត្រូវហើយគម្រោងការបន្តរបស់យើងគឺប្រែក្លាយវ៉ាន់ឆាងសឹងទៅក្រុមហ៊ុនចូលទីផ្សារមួយហើយទើបតែទិញយកស៊ូឡុងរស្មីអចលនាទ្រព្យពេលនេះថាចង់ចូលទីផ្សារទៀតអីខ្ញុំទិញយកស៊ូឡុងហើយចង់យកទីផ្សារពង្រីកទៅអាមេរិកនោះការពិតគឺសង្ឃឹមថាវ៉ាន់ឆាងសឹងរឹងមាំហើយក្រាផ្លូវចូលទីផ្សារទាំងអស់នេះសុទ្ធតែជាចំណែកមួយនៃក្រុមការចូលទីផ្សាររបស់ខ្ញុំចូលទីផ្សារគឺរឿងល្អតែមានគ្រោះថ្នាក់ឲ្យភៀហ៊ុននៅខាងក្រៅទិញដូរសេរីភៀធំទៅនោះនឹងទិញយកភៀហ៊ុនទៅវិញទៅមកចូលចិត្តទម្លាក់ក៏ទម្លាក់ចូលចិត្តដំឡើងក៏ដំឡើងមានសុទ្ធគឺមិនខ្លាញ់ភ្លើងទេតាមសមត្ថភាពរបស់វ៉ាន់ឆាងសឹងការឡើងចុះរបស់ផ្សារហ៊ុនមិនបង្កការប៉ះពាល់ទេខ្ញុំក៏បានគិតរួចហើយថាចង់យកភៀហ៊ុន 15% របស់យើងដាក់ចូលក្នុងទីផ្សារនៅសល់ប្រមាណគឺត្រូវការកាប់តាមមាត្រដ្ឋានដែលមាននៅក្នុងពេលនេះបើតាមសមត្ថភាពរបស់វ៉ាន់ឆាងសឹងយើងនេះខ្ញុំមើលទៅតម្លៃហ៊ុនមួយឆ្នាំប្រហែលជាអាចឡើងដល់ 50% ឯនោះហឺនេះតំណាងថាទ្រព្យសម្បត្តិគ្រួសារយើងកាន់ 50% ទៀតហើយពួកយើងស៊ីងយកដើមទុននៅលើទីផ្សារកាន់តែច្រើនមកអភិវឌ្ឍអាជីវកម្មរបស់យើងហើយដល់ពេលនោះសមត្ថផលនឹងកាន់ឡើងជាបន្តបន្ទាប់ឈ្មោះជាប្រធានក្រុមហ៊ុនចូលទីផ្សារពីរួចស្ដាប់គួរសម
ប៉ាមានចំណោទចិត្តនេះបើសិនជាគ្មានច្បាប់ទេខ្ញុំត្រូវអនុវត្តតាមនឹងហើយដើម្បីឲ្យគេឈ្មោះរបស់វ៉ាន់ឆានសឹងកាន់តែរឹងមាំខ្ញុំគិតថាធ្វើសកម្មភាពផ្សព្វផ្សាយទ្រង់ទ្រាយធំមួយហើយប្រើប្រាស់ក្រុមហ៊ុនផ្សាយពាណិជ្ជកម្មដែលមានឈ្មោះល្បីជាងគេនៅហុងកុងរៀបចំឲ្យពួកយើងជ្រើសរើសយកកន្លែងមួយដែលស័ក្តិសមនឹងពួកយើងប្រើប្រាស់ខ្ញុំចិត្តទទួលតប្រាតាមអនគុណហើយបងក៏ដឹងថាវីដេអូគេមួយនោះគឺទទួលការស្វាគមន៍ពីយុវជនប៉ុណ្ណាបើសិនជាប្រើគេទៅធ្វើការឃោសនានោះគឺពិតជាល្អជាមិនខាននោះទេគេជាមនុស្សគ្រួសារវ៉ាន់មិននឹងអាចតំណាងឲ្យយើងទៅការនោះក្រៃបញ្ជាក់ថាអ្នកណាឈ្នះការប្រកួតគេឲ្យអ្នកនោះធ្វើការឃោសនាមិនសមថាព្រោះតែមនុស្សតកូលវាងហើយមិនទទួលគេនោះទេឈ្នះការប្រកួតគឺអាចចាត់ទុកថាជាអ្នកផ្សព្វផ្សាយគ្រាន់តែជាគំនិតដែលតែកទាញមនុស្សឲ្យចូលរួមកាន់តែច្រើនតែប៉ុណ្ណោះទេសម្ប័យតបងក៏ប្រកាន់គេថាជាតកូលវាងដែរបងមិនមែនប្រកាន់នឹងចំណុចនេះទេឯងដឹងទេវិជាគុណធម៌មានរបស់គេអាចតែកទាញជនបរទេសគេអាចទៅរួចតែបើចង់ឲ្យគេចូលទូរទស្សន៍និងទស្សនាវដ្តីរូបរាងរបស់គេនោះគឺជាបញ្ហាធំបំផុតហើយណែបើសិនជាឯងបើកទូរទស្សន៍មើលតើឯងសុខចិត្តមើលឃើញស្រីស្អាតម្នាក់ដែលកំពុងណែនាំវ៉ាន់ឆានសឹងរបស់ពួកយើងឬមួយក៏ជាមនុស្សស្រីដែលចងៀងចងាំងម្នាក់នោះហ៎តែបងត្រូវដឹងថាគេហើយក៏មកកាយជាមួយនឹងបងឯងទៀតគឺធ្វើបែបនេះចុះត្រូវហើយគួរតែដល់ពេលញ៉ាំបាយហើយយល់ល្អពួកយើងញ៉ាំបណ្ដាពិភាសាបណ្ដាគឺអឺប៉ាមានការត្រូវធ្វើពួកឯងញ៉ាំចុះការសម្ដែងទេពទីផ្សារបង្ហាញថាសំណងពររបស់អ្នកហុងកុងចំពោះចំណីអាហារនៅតែមានគម្រាមយ៉ាងខ្លាំងក្លាហើយគម្រោងរបស់ជាងគឺសំខាន់ផ្ដោតទៅលើទីផ្សារដែលមិនអាចមើលឃើញមួយនេះគោលដៅរបស់ពួកយើងគឺបង្កើនរូបរាងរបស់វ៉ាន់ឆាងសិនពួកយើងបានបង្កើតភាពស្ងោកដល់ពេញនិយមមួយឲ្យក្រុមហ៊ុនមក1 2 3វ៉ាន់ឆាងសិនវ៉ាន់ឆាងសិនញ៉ាំមីមាត់មួយរូបមកកន្លែងព្រៀមអ៊ីចឹងលោកជួយថានៅក្នុងការឃោសនារបស់យើងនេះត្រូវការជាងគីគឺអ្វីទៅគឺអ្នកនាំពាក្យម្នាក់ហើយច្បាប់របស់ពួកយើងគឺម្នាក់ដែលនៅលើអ៊ីនធឺណិតថ្មីថ្មីនោះនាងពកែញ៉ាំមានគេនាំពាក្យច្បាស់ជាអាចតែទាញបានភាពស្មេកវិញជាច្រើនអរគុណហើយអរគុណហើយលទ្ធផលចុងក្រោយចាំជុំប្រាំពួកលោកខ្ញុំជឿពួកលោកអរគុណហើយបងប្រុសបងដឹងថាឯងចង់និយាយស្អីបងប្រុសខ្ញុំប្រាប់ហើយថាតាមអនគុណគឺជាជំរឿដ៏ល្អប៉ុន្តែបងបែរជាមិនជឿបងក៏ស្ដាប់ឮដែរមិនមែនខ្ញុំស្ម័គ្រចិត្តតាមម្នាក់ឯងទេពេលនេះបងគួរតែស្រោមតាមសម័យកាលទើបជាការសម្រេចចិត្តដ៏ល្អសុំទោសបងមិនគិតថាផ្លាស់ប្ដូរគំនិតទេតែពួកគេក៏និយាយពីតាមអនគុណដែរតាពួកគេនិយាយបែបនេះក៏ព្រោះតែពួកគេគ្មានគំនិតអ្វីថ្មីទេអញ្ចឹងបងបានស្ដាប់គំនិតច្រើនយ៉ាងនេះហើយតាបងមានគំនិតអីដែរមានច្បាប់អីទៅអញ្ចឹងឯងគឺជានយោបាយឯកទេសផ្នែកផ្សព្វផ្សាយម្នាក់នេះតើពេញចិត្តនឹងគំនិតមួយណាដែរទៅហើយចាកុំអីគួរតែបងនិយាយមុនជាវិញខ្ញុំត្រូវបងបដិសេធនិយាយជាមួយគ្នាទៅគំនិតនៃការឃោសនាគឺគ្រួសារពួកយើងវ៉ាន់ឆាងសឹងគឺជាមុខរបររបស់ដូនតាបើចង់ធ្វើការឃោសនាវ៉ាន់ឆាងសឹងយល់ល្អចាប់ផ្ដើមពីគ្រួសាររបស់ពួកយើងទៅប្រើរូបរាងពួកយើងនិយាយពីប្រវត្តិរបស់វ៉ាន់ឆាងសឹងមកធ្វើការផ្សព្វផ្សាយខ្ញុំហើយនឹងអ៊ីហាងសុទ្ធតែយល់ថាគំនិតផ្សព្វផ្សាយពាណិជ្ជកម្មនេះគឺជារឿងល្អណាស់បងប្អូនពួកឯងបែរជាមានគំនិតដូចគ្នាព្រះអាទិត្យពិតជារះពីទិសខាងលិចហើយប៉ុន្តែបងប្អូនពួកគេយល់ព្រមមិនតំណាងថាបងយល់ព្រមនោះទេពួកឯងគិតមើលទៅយោបល់មួយនេះគឺត្រូវពួកយើងនេះចូលកាមេរ៉ាកុំអីប៉ាឃើញកាមេរ៉ាព្រមគឺនិយាយមិនចេញនោះទេមិនមែនទេខ្ញុំចូលថាគំនិតមួយនេះល្អណាស់ខ្ញុំអាចចូលទូរទស្សន៍និងទេសនាវដ្តីច្បាស់ជាឲ្យពួកអានអាននឹងជឿលុនសរសើរស្លាប់ហើយលោកប៉ាក្រៃប៉ាចង់ឲ្យពិភពលោកទាំងមូលគឺសុទ្ធតែដឹងថាវ៉ាន់ឆាងសឹងគឺប៉ាជាអ្នកបង្កើតហើយនេះគឺជាឱកាសដ៏ល្អមួយតា
អឺនិយាយទៅដូចជាត្រូវដែរកម្រិតមួយនេះមិនអន់នោះទេផែនការក្រុមហ៊ុនផ្សព្វផ្សាយពាណិជ្ជកម្មជាដំបូងពួកយើងត្រូវថតរូបខ្លះគឺត្រូវឃោសនាតាមកាសែតហើយនៅទស្សនាវដ្តីហើយថ្ងៃក្រោយបើគ្រូសាររបស់យើងមានពេលគាត់តែទៅថតរូបជាលក្ខណៈគ្រូសារនៅកន្លែងថតរូបទៅល្អថតរូបគឺមិនអីនោះទេពេលណាក៏បានដែរហេឯងកុំនិយាយឲ្យរួចពីមាត់ឯងភ្លេចថាគេនៅខាងនោះញ៉ាំស៊ុបហើយហេថាម៉េចអ្នកម៉ាក់លើកនេះពួកយើងមិនមែនត្រូវថតរូបទាំងគ្រួសារបែបធម្មតានោះទេគឺរូបថតដែលថតដើម្បីការឃោសនារបស់អាហ្វិនมันអាចមិនបែងចែកធនស្រាលទេមកស្មោះតែខ្ញុំពិតជាគៀកគំនិតហេវ៉ាន់ឆាងសឹងឆាប់បានចូលទីផ្សារល្អហើយដល់ពេលនោះភិកហ៊ុនរបស់ទាំងអស់គ្នាឡើងខ្ពស់ទ្រព្យសម្បត្តិហូរហៀអរុនសួស្តីលោកវងអូសួស្តីលោកវងជួយមកយប់មិញនៅក្នុងផ្ទះខ្ញុំបានមើលសភាពផែនការដែលក្រុមហ៊ុនវាយចូលទីផ្សារហើយខ្ញុំយល់ឃើញថានៅផ្នែកបែងចែកសិទ្ធិភាគហ៊ុនគឺមានបញ្ហាតិចតួចលោកត្រូវតែប្រញាប់ទៅផ្នែកគណនីសួរបានច្បាស់ឲ្យខ្ញុំបន្តិចតើមានរឿងស្អីកើតឡើងតាមពិតខ្ញុំបានសួរផ្នែកគណនីរួចហើយពួកគេថាទូរលេខគឺវងធំអរវត្តផ្ទាល់គ្មានបញ្ហាចឹងហេតុអីក៏ទូរលេខមិនត្រូវតាមពិតមានពាក្យខ្លះខ្ញុំមិនអាចនិយាយបានទេអាឡូអាឡូពូចុងខ្ញុំមានបញ្ហាដែលមានការតេតតជាមួយនឹងការបែងចែកភាគហ៊ុនចង់សួរពូអាឡូអាឡូអាឡូបងកុំពុចុងសតជឹងអាឡូពុចុងអូយ៉ាឈឺពោះឈឺពោះពុចុង